បាទបងប្អូនណាមកលេងហ្គេមគឺកោះ Boost Strong ទី1ដើម្បីរកស្វែងរករង្វាន់ទី2គឺភ្នាល់ពីអ្នកសាក់ឥឡូវហ៊ានដាក់អត់កោះដាក់ម៉ឺនម្នាក់ណា អស់10,000ហ្នឹងដាក់ម៉ឺន ហឹមដាក់ម៉ឺនម្នាក់មក ចាប់អឺដាក់ខានមិន ដាក់ខាង លុយ កោះត្រូវយក 1 កោះត្រូវរង្វាន់ណាតកោះត្រូវរង្វាន់អានេះអញ្ចឹងហែងកោះត្រូវមួយយកលុយហ្នឹងទៅហើយ មែនមែន មែនណា អស់10,000ហ្នឹង អឺដាក់កដាមកឲ្យគេឃើញផងដាក់ចេះអស់ប៉ាវ អត់គ្រឹះទេ អត់ទេប៉ាវណាឈ្នះកោះមុន អូយទីដែរ ហេយកណាដាក់កដា ហេអត់ទៅរឹសម្នាក់មកកំប៉ុងមុនមែន អត់ទេបើប៉ាវត្រូវហើយណាយកមុនហ្នឹង បាទតិនកោះខ្ញុំកោះសិនហ៎ អីប៉ាវចាញ់គេហើយចាញ់ហើយមួយ ចាប់ដែរចាប់បើត្រូវរង្វាន់មុនហ្នឹងហ្នឹងឈ្នះមែន អត់ទេបើត្រូវដែរស្មើគ្នា ត្រូវដែរស្មើគ្នាខ្ញុំឡង ហើយកោះមើលបើត្រូវអីស្មើគ្នារួចគ្នា មកកំប៉ុងដែរមានអាចឈ្នះណាទៅ ចប់បាត់ហើយមកកំប៉ុងម្នាក់ត្រូវដូចគ្នាបងប្អូនអញ្ចឹង នេះមួយចុងក្រោយមួយ លុយហ្នឹងមានន័យថាដាក់វិញដាក់ចូលប្លុកកដាវិញហ្នឹងលក្ខខណ្ឌស្មើនេះឥឡូវប៉ើម្ដងទៀតយកមកកំប៉ុងនេះ បាទគេត្រូវហ្នឹងហ្នឹង មក 1 2 3ចៅហើយចាញ់ខ្ញុំហើយចាញ់ខ្ញុំហើយ តែខុសហើយអាយ៉ា អីខុសមិនណែកំប៉ុងហ៎អូឈ្នះហើយមកហើយឈ្នះហើយ អស់លេងអើ ឈ្នះហើយ 3កំប៉ុងអញ្ចឹង3នេះត្រូវរង្វាន់ទាំង3ឥឡូវអស់លុយ10000បាតហើយចាប់ហើយ។